បានស្គាល់រួចមកហើយនៅស្នាដៃនិពន្ធសៀវភៅប្រលោមលោកជាច្រើនរបស់កវីនិពន្ធលោកស្រីម៉ៅសំណាងដោយអ្នកអានបានដាក់រហស្សនាមថាទុនសាយជាពិសេសប្រលោមលោកដែលមានចំណងជើងថារលកបោកសាច់រឿងកុលាបទងពេជ្រប៉ុន្តែយ៉ាងណាមិញទន្ទឹមនឹងភាពល្បីល្បាញនៃការនិពន្ធសៀវភៅនោះលោកស្រីម៉ៅសំណាងក៏មានថ្វីដៃនៅក្នុងការនិពន្ធខ្សែភាពយន្តខ្នាតធំជាច្រើនរួចមកហើយដោយភាគច្រើនសុទ្ធសឹងតែជាប្រភេទខ្សែភាពយន្តខ្មោចនៅក្នុងនោះផងដែរខ្សែភាពយន្តដែលធ្លាប់បានដាក់បញ្ចាំងនៅតាមបណ្ដារោងភាពយន្តនឹងមានការគាំទ្រកន្លងមកមានដូចជាខ្សែភាពយន្តល្បែងស៊ូខ្មោចរឿងខ្មោចដើមចេកជ្វានិងរឿងផ្ទះខ្មោចទិញជាដើមហើយស្នាដៃចុងក្រោយរបស់លោកស្រីដែលត្រៀមនឹងបង្ហាញដល់ទស្សនិកជននិងអ្នកគាំទ្រក្នុងពេលឆាប់ៗនេះគឺរឿងកូនអើយម្ដាយខ្មោចគួរជម្រាបផងដែរថាលោកស្រីម៉ៅសំណាងជាកវីនិពន្ធដែលមានឈ្មោះបោះសម្លេងនិងទទួលបានរហស្សនាមថាទុនសាយបានផ្អាកការនិពន្ធសៀវភៅនឹងរឿងមួយរយៈមកហើយដោយសារតែសុខភាពផ្ទាល់ខ្លួនប៉ុន្តែនៅពេលថ្មីៗនេះលោកស្រីបានវិលចូលមកវិថីចាស់ឡើងវិញដើម្បីលើកស្ទួយដល់វិស័យសរសេរនិងជួយជំរុញដល់អ្នកនិពន្ធចំនួនក្រោយផងដែរ